ដែលសនិកជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រធានាធិបតីចិនលោកស៊ីជីនពីងបានសន្យាថាប្រទេសរបស់លោកនឹងបញ្ឈប់ការផ្តល់មូលនិធិដល់គម្រោងថាមពលឈូងថ្មនានានៅក្រៅប្រទេសដែលជាផ្នែកមួយនៅក្នុងការចូលរួមចំណែកប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរ៉ៃទ័រនៅថ្ងៃពុធទី22ខែកញ្ញាឆ្នាំ2021 ប្រធានាធិបតីចិនលោកស៊ីជីនភីងនៅថ្ងៃអង្គារសប្តាហ៍នេះបានសន្យាថាប្រទេសរបស់លោកនឹងបញ្ឈប់ការផ្តល់មូលនិធិដល់គម្រោងថាមពលឈូងថ្មនានានៅក្រៅប្រទេសជាផ្នែកមួយនៃការចូលរួមចំណែកប្រយុទ្ធប្រឆាំងទៅនឹងការប្រែប្រួលអាកាសធាតុ នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃពុធទី22ខែកញ្ញាឆ្នាំ2021 បាទតាមលោកស៊ីជីនភីងចិនក៏នឹងពន្លឿនផងដែរនៅកិច្ចខិតខំប្រឹងប្រែងឆ្ពោះទៅអព្យាក្រឹតឬសេរ៉ូកាបោននៅត្រឹមឆ្នាំ2060ថ្លែងនៅក្នុងវីដេអូមួយទៅកាន់មហាសន្និបាតនៃអង្គការសហប្រជាជាតិលោកស៊ីជីនភីងបានគូបញ្ជាក់យ៉ាងដូចនេះថា ដើម្បីសម្រេចគោលដៅវាទាមទារឲ្យមានការខិតខំប្រឹងប្រែងយ៉ាងខ្លាំងចិននឹងបង្កើនការគាំទ្រទៅដល់បណ្ដាប្រទេសកំពុងអភិវឌ្ឍនានានៅក្នុងការអភិវឌ្ឍថាមពលបៃតងនិងពឹងផ្អែកទាបបំផុតទៅលើថាមពលខ្យូងថ្មហើយយើងនឹងមិនផ្ដល់មូលនិធិសម្រាប់ការគម្រោងផលិតថាមពលខ្យូងថ្មថ្មីៗនៅក្រៅប្រទេសទៀតឡើយ គួរបញ្ជាក់ផងដែរថាការសន្យារបស់ចិនធ្វើឡើងបន្ទាប់ពីប្រទេសកូរ៉េខាងត្បូងនិងជប៉ុនបានធ្វើការសន្យាដូចគ្នាទៅនឹងលោកស៊ីជីនភីងខណៈប្រទេសទាំងពីរនេះក៏ជាអ្នកផ្ដល់មូលនិធិដ៏ធំដល់គម្រោងថាមពលខ្យូងថ្មនៅឯក្រៅប្រទេសផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ